្នាបាទឥឡូវយើងចូលទៅការទី10បាទការចំណុច2យើងនិយាយអំពី future continuous tense អនាគតកាលកំពុងបន្តបាទក្នុងទី1 positive structure មាន subject បូកនឹង be បូកនឹង be បូកនឹង v1 បូកនឹង ing v1 គឺជាគេសព្ទដើមបងប្អូនក្នុងទី2 negative structure ទំនុកបដិសេធ subject បូកនឹង be បូកនឹង not បូកនឹង be បូកនឹង v1 បូកនឹង ing ក្នុងទី3 interrogative structureបងសំណួរវាបងសាប់ជីកបងនីបង V1 បង NG ខាងក្រោមគឺជានិយមន័យនិយមន័យបងប្អូនណា Future continuous tense can be used to describe an ongoing action in the future អនាគតកាលកំពុងបន្តត្រូវបានគេប្រើដើម្បីពិពណ៌នាអំពីសកម្មភាពដែលកំពុងតែដំណើរការនៅក្នុងអនាគតបាទខាងក្រោមគឺជាឧទាហរណ៍មួយចំនួន I will be taking the test soonI am going to be taking the test soon. He will be sleeping by 10 p.m. They are going to be studying next October. បាទបងប្អូន future continuous tense សូមបញ្ចប់តាមនេះទៅទៅចំណុចទី11គឺយើងនិយាយអំពី future perfect tense ចំណុចទី12ចុងក្រោយហ្នឹងគឺការចំណុចទី2គឺនិយាយអំពី futureperfect continuous tense បាទអញ្ចឹងសូមចប់តាមនេះបាទអរគុណ